សួរបងប្អូនទាំងអស់គ្នាបាទស្វាគមន៍ជាថ្មីមកកាន់ Damri Fishing អូខេថ្ងៃនេះខ្ញុំមកណែនាំជាមួយនឹងឈុតដងពស់មួយចាដែលដងពស់នេះគឺជាប្រភេទដងដែលពេញនិយមសម្រាប់បងប្អូនមែនតើបាទមិនថាណាទេសូម្បីតែខ្ញុំក៏ប្រើប្រាស់វាផ្ទាល់ដែរហើយសម្រាប់ឆ្លងកាត់តាមបទពិសោធន៍ដែលខ្ញុំបានប្រើវាកន្លងមកខ្ញុំឃើញថាដងនេះវាល្អគុណភាពវាក៏អាចទទួលយកបានហើយបើតម្លៃវិញក៏ស័ក្តិសមដែរតោះឥឡូវយើងមក review ជាមួយនឹងដងនេះសិនបាទដងនេះដែរគឺជាប្រភេទដងពស់ណាដងពស់វាមានប្រវែង2.28 ម៉ែត្រសម្រាប់ដងនេះគឺមានប្រវែង2.28 ម៉ែត្រហើយផ្នែកវាគឺផ្នែកបែបនេះណាហើយគល់ដងវាការ design របស់វាគឺគល់ដងបាទកាឡាគឺស្អាតមែនទែនហើយអមជាមួយនឹងបាទសាច់កាឡាកាបោនបាទសាច់កាបោនគឺស្អាតហើយកវលរបស់វាគឺមានពណ៌ highlight ចានលោមចាក់ស្អាតមែនទែនណាបាទអញ្ចឹងបងប្អូនអាចមើលបានហើយមាំធុនហើយសម្រាប់ការលេងនុយជាមួយដងនេះគឺបាន10រហូតដល់50ក្រាមអញ្ចឹងអាចលេងនុយធ្ងន់នុយស្រាលបានទាំងអស់ណាជាមួយជាឈុតនេះដែរខ្ញុំភ្ជាប់ជាមួយនឹងដុំអាស៊ីណូដុំអាស៊ីណូនេះគឺជាប្រភេទដុំបោះថៃណាជាប្រភេទដុំបោះថៃរោងចក្រវានៅចិនប៉ុន្តែបើនិយាយពីគុណភាពរបស់វាគឺអាចទទួលយកបានគឺអែមមែនតែនខ្ញុំក៏បានប្រើប្រាស់វាកន្លងមកដែរហើយជាប្រភេទដែលដុំដែលលក់ដាច់បំផុតជាមួយនឹងខាងខ្ញុំណាចឹងខ្ញុំលក់ដាច់បំផុតសម្រាប់ដុំនេះគឺមានប្រដាង4គ្រាប់ពុក1ណាសម្រាប់រង្វិលជុំវាគឺ 7.2 អ្នកបងប្អូនអាចមើលបានណាគឺ smooth មែនតែនណាបាទដុំនេះដែរសម្រាប់បងប្អូនកុំបារម្ភអីសម្រាប់បងប្អូនដែលគាត់តែមានលេងដំបូងណាអូខេគឺអាចលេងបានហើយក៏ធ្វើតាមការណែនាំខ្ញុំបន្តិចគឺអាចលេងបានណាគឺវាអត់មានអីពិបាកលេងទេសម្រាប់ឈុត casting ឲ្យតែយើងព្យាយាមដាក់ចិត្តលេងយ៉ាងច្រើនបងប្អូនគប់ត្រឹមតែ10ឬក៏5 10នាទីបងប្អូនចេះហើយគុំអារម្មណ៍ជពាក់ប៉ុណ្ណឹងគេធ្វើតាមខ្ញុំហើយជពាក់ក៏វាស្រួលដល់ដែរអត់ពិបាកទេសម្រាប់ជាឈុតនេះដែរគឺយើងមានថែមជាមួយនឹងនុយសបនិមិត្តចំនួន1គ្រាប់យ៉ាដែលនុយសបនិមិត្តនេះតម្លៃ4ដុល្លារថែមជាមួយនឹងខ្សែត្រេះនេះមួយដុំបាទថែមជាមួយនឹងផ្លែបបកមកគាត់លេងរស់លេងទៀតៀបអីគឺបានម្អែមតែម្ដងណាគឺសាច់ដែកគឺស្អាតបែបនេះតែម្ដងណាផ្លែបាទនឹងផ្លែជាមួយទៀតគឺថែមជាមួយនឹងផ្លែកាឌីជូនបងប្អូនអញ្ចឹងសម្រាប់ជាឈុតនេះ casting នេះសម្រាប់បងប្អូនដែលត្រូវការបបកដូចជាមិនបាច់ត្រូវការទិញអីថែមទៀតទេគឺបងប្អូនអាចយកទៅលេងបានតែម្ដងអ្វីដែលពិសេសគឺខ្ញុំថែមខ្សែ X9 នេះគឺខ្សែនេះសម្រាប់បងប្អូនលេងរស់លេងទក់បាទតាម2គីឡូ3គីឡូចុះក្រោមអីអត់មានបារម្ភថាដាច់ទេគឺអែមមែនតែនខ្សែនេះបាទគឺ design បែបជប៉ុនណាខ្សែនេះបាទអញ្ចឹងសម្រាប់តម្លៃបងប្អូនអាច inbox ចូលក្នុង page របស់យើងផ្ទាល់ក៏បានឬក៏តំណងតាមលេខទូរស័ព្ទខ្ញុំនឹងរីករាយស្វាគមន៍ជូនបងប្អូនជានិច្ចបញ្ជាក់បន្តិចបើសិនបងប្អូនបាទតាក់ទងជាមួយនឹងដល casting បងប្អូនទិញក៏បានបងប្អូនអត់ទិញក៏បានដែរអញ្ចឹងបងប្អូនអាច call មកសួរឬក៏ chat មកសួរពីរបៀបលេងខ្ញុំនឹងរីករាយផ្ដល់ជាបទពិសោធន៍ជូនបងប្អូនជានិច្ចអញ្ចឹងអរគុណច្រើនពីខ្ញុំដើមរីសង្ឃឹមថាបងប្អូននឹងគ្រប់គ្រងខ្ញុំកាន់តែអញ្ចឹងអរគុណច្រើនបងប្អូនបាយបាយជួបគ្នានៅវីដេអូក្រោយបាយបាយ